អញ្ញាគ្រុបនឹងសូមជម្រាបសួរប្រធានធទុតិយសេដ្ឋកិច្ចវត្តមាននាងឃ្យុមថុនសេដ្ឋកិច្ចមេលីយ៉ាសូមស្វាគមន៍មកកាន់ការបផ្សាយនេះប៉ែព័ន្ធព័ត៌មានសេដ្ឋកិច្ចនៅថ្ងៃនេះប្រធានធទុតិយសេដ្ឋកិច្ចផ្ដើមព័ត៌មានសេដ្ឋកិច្ចជាតិជាដំបូងការណនំចេញទំនឹងរបស់កម្ពុជាទៅសហរដ្ឋអាមេរិកនៅក្នុងរយៈពេល10ខែនៅឆ្នាំ2022នេះសម្រាប់បាននៅក្នុងទំហំទឹកប្រាក់ជាង7000លានដុល្លារដែលមានការកើនឡើង25.4%បើប្រៀបធៀបនឹងរយៈពេលដូចគ្នាការປີឆ្នាំ2021 បើយោងតាមរបាយការណ៍របស់អគ្គនាយកដ្ឋានគយនៃរដ្ឋតកកម្ពុជាបានបញ្ជាក់ថាមុខទំនិញដែលកម្ពុជានាំចេញជាច្រើនមានដូចជាផលិតផលវិទ្យាសភ័ណ្ឌកដេសម្លៀកបំពាក់ស្បែកជើងនិងកាបូបសម្រាប់ធ្វើដំណើរបន្ទះសូឡានិងផលិតផលកសិកម្មចំណែកឯមុខទំនិញសំខាន់សំខាន់ដែលកម្ពុជានាំចូលពីសហរដ្ឋអាមេរិកមានដូចជារថយន្តគ្រឿងចាក់គ្រឿងអេឡិចត្រូនិកអូសតនិងបារិក្ខារពេទ្យជាដើម។ដែលប្រទេសដែលកម្ពុជានាំចេញច្រើនបំផុតទៅសហរដ្ឋអាមេរិកមានគឺប្រទេសវៀតណាមជប៉ុនចិន កាណាដាអាលម៉ង់និងអង់គ្លេសໄລយ៍រយៈពេលប្រមាណឆ្នាំចុងក្រោយនេះតំណអ្នកតំណងពាណិជ្ជកម្មកម្ពុជាអាមេរិកមានកម្ដានគូអាកាត់សម្គាល់ជាក់ស្ដែងក្នុងឆ្នាំ2021ទំហំពាណិជ្ជកម្មកម្ពុជាអាមេរិកមានទឹកប្រាក់ជាង7,800លានដុល្លារដោយនៅក្នុងនោះកម្ពុជានាំចិញ្ចបាន7,490លានដុល្លារអាមេរិកខណៈអាមេរិកនាំចរមកកម្ពុជាវិញមានជាង336លានដុល្លារក្នុងរយៈពេល10ខែក្នុងឆ្នាំ2022នេះកម្ពុជាបានសម្រាប់ការនាំចិញ្ចជាមួយនឹងបណ្ដា ប្រទេសដៃគូសំខាន់សំខាន់ជាង15,800,000ដុល្លារដែលមានការកើនឡើងប្រមាណ19%បើធៀបនឹងរយៈពេលពីដូចគ្នានៅឆ្នាំ2021មានជាង15,000,000ដុល្លារដែលនៃការនាំចូលមកវិញនៅក្នុងរយៈពេល10ខែនៅឆ្នាំ2022នេះកម្ពុជាបាននាំចូលជាមួយនឹងបណ្ដាប្រទេសដៃគូសំខាន់សំខាន់ចំនួន25,000,000ដុល្លារដែលមានការកើនឡើង12%ធៀបនឹងរយៈពេលដូចគ្នានៅឆ្នាំ2021មានជាង23,000,000ដុល្លារ ព្រឹត្តិការណ៍សិង្ហជនគូបញ្ជាក់ផងដែរថាទំហំព្រេតកម្មទ្វេភាគីជាមួយនឹងកម្ពុជាសហរដ្ឋអាមេរិកឈរនៅលំដាប់លេខ2តាមពីក្រោយចិនដែលអាមេរិកមានទំហំនៃការនាំចេញនាំចូលជាមួយនឹងកម្ពុជាប្រមាណ6600លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងរយៈពេល8ខែដំបូងឆ្នាំ2022នេះដែលមានការកើនឡើង35%ធៀបនឹងពេលដូចគ្នាការປີឆ្នាំមុន។